បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់ Channel YouTube គ្រូគុណឆ្នោតយួនបាទថ្ងៃនេះ Channel YouTube គ្រូគុណឆ្នោតយួនបានមានតម្រុយឆ្នោតយួនច្បាស់ច្បាស់ហេងហេងឈុតឈុតយកមកចែកជូនពុកម៉ែបងប្អូនទាំងគ្នាធ្វើការចាក់លេងកំសាន្តក៏ដូចជាផ្សងសំណាងទៀតហើយសម្រាប់ថ្ងៃទី29ខែ5ឆ្នាំ2026តើមុននឹងឈានដល់តម្រុយសម្រាប់ថ្ងៃថ្មីគ្រូគុណសូមបង្ហាញ តម្រុយបាទដែលពុកម៉ែបងប្អូនដែលជាសមាជិករបស់លោកគ្រូគុណគាត់សុំពីលោកគ្រូគុណផ្ទាល់គឺយើងបានចូលចំពុកម៉ែបងប្អូនទាំងគ្នាបាទគ្រូគុណឲ្យប៉ុស A 74គឺឃើញថាចូល74ចំក្តារប៉ុស A តែម្ដងហើយប៉ុស C គ្រូគុណឲ្យ903គឺថាប៉ុស C ចេញ903តែម្ដងបាទក្របតូចលោក គ្រូគុណឲ្យលោកគ្រូឲ្យមកក្របគឺ74ប៉ុស A ហើយក្របធំលោកគ្រូឲ្យមកក្របប៉ុស C គឺ903យើងឃើញថាយើងចូលទាំងពីរក្របតែម្ដងចូលទាំងប៉ុស A ទាំងប៉ុស C ចូលទាំងលេខតូចចូលទាំងលេខធំតោះសម្រាប់ពុកម៉ែបងប្អូនដែលចង់បានតម្រុយល្អតម្រុយឈុតឈុតពិសេសពិសេសចឹងចឹងគ្រាន់តែពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការមើលវីដេអូរបស់លោកគ្រូគុណតាំងពីដើមរហូតដល់ចប់រួចចុច like ម្នាក់មួយចុច Subscribe និងបើកសញ្ញាកណ្ដឹងនិង share វីដេអូរបស់លោកគ្រូគុណនិង comment គ្រូគុណហេងហេង168បាទ comment គ្រូគុណហេងហេង168និងជួយមើលវីដេអូរបស់លោកគ្រូគុណតាំងពីដើមរហូតដល់ចប់ comment បាទគ្រូគុណហេងហេង168និងជួយចុច like Subscribe ដើម្បីចូលជាសមាជិកបាទនៅពេលដែលពុកម៉ែបងប្អូនគាត់ចុច Subscribe ទៅគ្រូគុណនឹងឃើញគ្រូគុណនឹងទាញចូលជាសមាជិករបស់លោកគ្រូគុណ free free ដោយពុំមានការយកថ្លៃសេវាឬក៏យកថ្លៃប្រាក់ទេបាទគ្រាន់តែចុច Subscribe ហើយបើកសញ្ញាកណ្ដឹងរួចជួយ share វីដេអូរបស់លោកគ្រូគុណបាទជួយ like វីដេអូរបស់លោកគ្រូគុណទាំងអស់គ្នាបាទហើយសម្រាប់ក្របតម្រុយថ្ងៃនេះគ្រូគុណឲ្យ67បាទគ្រូគុណឲ្យ78និង9គុតហើយនឹង96គ្រូគុណឲ្យ4គ្រាប់នេះពុកម៉ែបងប្អូនទាំងអស់គ្នាហើយក្របធំអាក្របធំគ្រូគុណឲ្យលោកគ្រូឲ្យចំនួន2គ្រាប់អាយើងមាន543ក៏ដូចជា908ហើយក្របអស់យើងអស់បើយើងអស់6បើយើងអស់ខ្ទង់6បាទយើងអស់ខ្ទង់6និងអស់ខ្ទង់9តោះជូនពរពុកម៉ែបងប្អូនទាំងគ្នាហេងហេងទាំងគ្នាហើយបើចង់ចូលជាសមាជិករបស់លោកគ្រូគុណដោយពុំមានការយកថ្លៃសេវាឬក៏យកថ្លៃប្រាក់ក្របពិសេសពិសេសបុកចំចំដោយការពីម្សិលមិញពុកម៉ែបងប្អូនគ្រាន់តែចុច Subscribe លើ Channel របស់លោកគ្រូគុណរួច share វីដេអូរបស់លោកគ្រូគុណចូលក្នុង Facebook ចូលក្នុង chat ម្នាក់មួយម្នាក់ពីរបាទរួច comment គ្រូគុណ168ហេងហេងគ្រូគុណមើលឃើញលោកគ្រូនឹងទាញចូលជាសមាជិករបស់លោកគ្រូតែម្ដងបាទអរគុណច្រើនជម្រាបលា bye bye.